អើគាត់ទីចូលដល់គាត់នៅទៅដល់គឺដឹងហ្មងថាណែមានបញ្ហាហើយខ្ញុំជួយជួយគាត់ បានហើយបាញ់បាញ់បោកខ្ញុំរហូតណាចង់បោកខ្ញុំម្ដងទៀតចង់ស្អីហ៎បាញ់សង្សាររាប់ផ្លិចថាមិនចង់បោកខ្ញុំទៀតបានហើយបែកគ្នាបងលោកគ្រូហាចឹងនៅអ៊ំណាហ៎ អូរេរេគឺមហាដឹងដឹងគ្រប់រឿងឥឡូវគាត់អត់ទៅមុខអត់តាមអត់ឆ្វេងនៅនោះមានកំប់លូមួយអត់ឆ្វេងអត់ឆ្វេងអត់តាមទៅត្រង់ណាតែពេលអនឡាញទៅដល់គឺគាត់អង្គុយនៅក្រោមបានធ្វើហ្នឹងហើយគាត់ដឹងគ្រប់រឿងខ្លួនឯងគាត់ទៅមិនចាំបាច់និយាយច្រើនទេគាត់តែថាមានវិបត្តិទៅចិត្តគឺគាត់ដឹងពីទុកទុកអនឡាញទៀតណាអនឡាញទៅពីគាត់ទៅណា ហ្នឹងហើយបងអរគុណច្រើនចា៎ ហ្នឹងហើយ នៅកោរហត់នៅណាមួយចាប់ទៅតាមញ៉ាំតាមចោមួយបាក់កាត់ដល់គេសិត អញស្រីទឹកអត់ទៅយកទឹកអញផឹកតិច បានគ្រូ ទឹក បងគ្រូចាំគ្រូចាំគ្រូចាំ លោកគ្រូទឹក អើយអើយ ហើយមិនអីថ្ងៃហ្នឹង ហើយគ្រូ មានញាតិញោមពុទ្ធបរិស័ទមកទុកទាយអត់ទេ ចាំមើលគ្រូចាំតិចមើលដើរមើល ដើរមើលណា គ្រូចាំតិចគ្រូ ហេ គ្រូដើរទេគ្រូ បាច់ទៅមកអញដឹងហើយថាថ្ងៃហ្នឹងមានមនុស្សមកអស់មកនៅចាំកន្លែងយើងបន្តិចទៀតគេមកដល់ហើយ ហ្នឹងមែន លោកគ្រូអីក៏ដឹងដែរ នេះខ្ញុំមើលអត់ឃើញ លោកគ្រូគាត់តែក្របខ្សែតែនេះនេះនេះខ្លាំងអានេះឃើញទេ អូលោកគ្រូមាន នេះឥឡូវលោកគ្រូបងរាប់ហ្នឹងតិចទៀតមកដល់ហើយមនុស្សមកដល់ហើយចាំដល់ហ្នឹងហើយ អូលោកគ្រូទីម្ដងអូពីរអ្នកហ្នឹងមែនលោកគ្រូ ហ្នឹងហ្នឹងហ្នឹងពីរនាក់ហ្នឹងហើយ ខ្ញុំក៏ហៅទៅមិនចេះ បីនាក់ទាំងអស់ ដល់ទៅខ្ញុំក៏ហៅគាត់ ហ្នឹងហៅគាត់ចូលមក និយាយតាមសម្ភពអត់ស៊ីឡើងថ្ងៃនេះ ពីរអ្នកមានរឿងអី លោកគ្នាហូតមកមក អូគ្រូខ្ញុំគ្រូខ្ញុំគាត់គាត់កែគាត់ខឹងគាត់ទៅជុំនេះទៅគ្រូគ្រូមានពីរគ្រូមើលមើលគួយគួយ វាទៅលោកគ្រូ អើបុសួរ បាទ អូលោកគ្រូចាំមានអ្នកទេលោកគ្រូ អូនហៅគេមកទៀតមក អូអ្នកដែលមកមានវិបត្តិហើយនេះគឺគឺនេះទេ ឈប់ឈប់ឈប់អូមើលតាមទឹកមុខម្នាក់នេះមានវិបត្តិធ្ងន់ធ្ងរខ្ញុំទាន់ឲ្យចូលលោកគ្រូដោះស្រាយពីអ្នកនេះសិនឥឡូវទៅចាំមកចាហៀងសិន គ្រូមិនឲ្យគេចូលមកចឹង ម្នាក់នេះវិបត្តិធ្ងន់ខ្លាំងហ่ะបាក់ដោះស្រាយ លោកគ្រូខ្ញុំចង់ឲ្យលោកគ្រូឯងជួយទូទាយពីអ្នកប្តីប្រពន្ធទៅបាទតាំងពីការហើយមួយខែ31ថ្ងៃជួបគ្នាដល់32ថ្ងៃអីអត់ដែរត្រូវគ្នាហ្មងតាំងពីការហើយ អូខេ រហូតចង់ឲ្យគ្រូឯងទាយពីខ្ញុំណាកាលណាបានបែកគ្នាមួយខែមួយខែជួបគ្នារហូតចឹង ហើយផ្ទះធ្វើមិនកើតដល់មកចង់យកអញជាប់ ហើយស៊ីស៊ីតែត្រូវចិត្តទេ ចាំចាំលោកគ្រូកំពុងតែអញ្ជើញលោកគ្រូធំមកព្រោះអាបញ្ហានេះដល់លោកគ្រូធំមិនដោះស្រាយរួចអញ្ចឹងលោកគ្រូទៅការសមាធិបន្តិចសិន នេះសការហមកេឌីរូបកាត់ តើពួកឯងពីរនាក់មានរឿងអីឆាប់និយាយមក ខ្ញុំចង់ឲ្យលោកគ្រូជួយមើលតិចតែប្តីប្រពន្ធខ្ញុំអត់ដែរត្រូវគ្នាទេតាំងពីការហើយហ្មងអត់ដែរត្រូវគ្នាសោះខំគ្នារាល់ថ្ងៃ អូខាមគ្នាជើងគ្រាន់តែឃើញមុខពីរនាក់ឯងក៏ដឹងថាមានបញ្ហាដែរគ្រាន់តែឃើញមុខអាមួយនេះគឺមានគេស្រឡាញ់ច្រើនណាស់ព្រោះអីវាស្អាត គួយគេជន់មែនខ្ញុំមានគេស្រឡាញ់ច្រើនមែនទៅកន្លែងការងារខ្ញុំស្រីទាញជើង ចឹងបានប្រពន្ធអនឯងបញ្ញត្តិអនឯងណា ទៅការឲ្យខ្ញុំមកមុខដល់កយបាក់មើល